សួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំសូមណែនាំផ្កាម្យ៉ាងបាទផ្កាដុះនៅក្នុងព្រៃបាទដូចសួនទេបងប្អូនដូចសួនមែនតើម្ដងគឺសបោដើមនឹងបាទមើលផ្កាផ្សេងផ្សេងគ្នាបាទផ្កាឈ្មោះផ្កាហ្នឹងតែមួយទេប៉ុន្តែមានផ្កាញីផ្កាឈ្មោះផ្កាវាយ៉ាងពលែកខុសគ្នាបាទមើលដើមលើហើយដើមក្រោមវាខុសគ្នាបងប្អូននេះផ្លែវាផ្លែវាពេលទុំទៅគឺអញ្ចឹងបាទខ្ញុំក៏ប្រដៅខ្ញុំថតនេះគឺខ្ញុំចង់បានថាដើមណាមានផ្លែទុំចង់ឲ្យបានផ្លែទុំមកផ្លែពីផ្លែឲ្យកូនហូបឲ្យបងប្អូនមើលហើយនេះគេហូបបងប្អូនបាទនិយាយទៅបងប្អូនដែលចំនួនខ្ញុំអីដូចថាអាយុ33ជាងនេះប៉ះជាអាចស្គាល់ហើយវីដេអូនេះផ្ញើជូនអ្នកក្រុងបាទមើលស្អាតទេបងប្អូនស្អាតខ្លាំងហ្នឹងបងប្អូនមើលទៅផ្កាព្រៃមែនប៉ុន្តែផ្កាព្រៃម្យ៉ាងនេះស្អាតទៅទូយកបាននេះផ្លែវានេះផ្លែឈ្មោលអាមុននេះផ្លែញីអានេះផ្លែឈ្មោលបងប្អូនបាទផ្លែឈ្មោលវាទុំដែរបងប្អូនវាមានផ្លែញីផ្លែឈ្មោលវាស្លឹកវាខុសគ្នាអាផ្កាឈ្មោលហ្នឹងស្លឹកយ៉ាងតូចៗទេអាផ្កាញីហ្នឹងស្លឹកវាយ៉ាងធំនេះផ្កាឈ្មោលបងប្អូនអាដើមនេះដើមញីបងប្អូនស្អាតញីទៅដូចសួនទេបងប្អូនដូចសួនមើលទៅដូចសួនដូចគេរៀបចំអញ្ចឹងវាមិនស្អាតអីខ្លាំងអីពេកទេបើតែគាត់ថាពេលខ្លះយើងចង់លំហែអារម្មណ៍ដែរអញ្ចឹងពេលដែលយើងចូលទៅដល់ក្នុងព្រៃទៅគាត់ហ្នឹងថាវ៉ាវធម្មជាតិស្អាតមែនមានផ្កាមានអីពេលយើងអង្គុយទៅយើងមានអារម្មណ៍លំលោចទៅបើយើងមើលថាហេធម្មជាតិស្អាតណាស់បងប្អូនចឹងទៅខ្ញុំក៏ចាប់កាមេរ៉ាទៅហើយថតទៅក៏ណែនាំឲ្យបងប្អូនមើលចឹងណែនាំឲ្យបងប្អូនស្គាល់ហើយចឹងណាបងប្អូនដែលមិនដែរស្គាល់ដូចជាអ្នកទីក្រុងឬក៏ក្មេងៗជំនាន់ក្រោយគេមិនស្ូវមានព្រៃមានអីទេថាព្រៃយើងឥឡូវវាបាត់បង់អស់ច្រើនហើយចឹងឥឡូវយើងមានតែចកាមានតែវាស្រែទេអាព្រៃធម្មជាតិព្រៃហ្នឹងវាដូចជាភាគរយច្រើនគឺអស់ហើយបងប្អូនអើយណែអានេះគឺជាផ្លែឈ្មោលផ្លែទុំតែផ្លែឈ្មោលបាទដៃខ្ញុំមានគ្រិចទេបងប្អូនអើយភាសាខ្ញុំអ្នកនេះអ្នកលៀបឆ្នាំដៃលៀបឆ្នាំអីចឹងខ្ញុំជាងដៃជីវិតខ្ញុំអ្នកចំណងអ្នកអីទេបាទវាផ្កានេះទៅវាដុះជាពឿនវាមិនដូចជាអងវាមិនចឹងខ្ញុំមើលទៅដុះជាបងដូចជាព្រៃវាតែផ្កាមួយប្រភេទហ្នឹងចឹងចឹងវាវាហើយមានផ្កាមួយប្រភេទហ្នឹងតែយើងមើលជុំវិញខ្លួនយើងទៅឃើញពណ៌ស្វាយគុំប្លែកចឹងមកទៅដូចស្អាតមួយយ៉ាងណាដូចជារៀបចំចឹងតែដូចធម្មជាតិរៀបចំចឹងបងប្អូនស្អាតមួយយ៉ាងណាហើយវាមិនតែស្អាតទេដូចផ្កាតែគេតាមនឹងសួននឹងផ្ទះទេបងថាដល់ទៅពេលក្នុងព្រៃវាមានរបស់ល្អណាស់ការវាពណ៌ស្រៀងផ្កាត្បាច់ព្រៃដែរបងប្អូនគាត់ថាផ្កាត្បាច់ព្រៃវាស្អាតជាងនឹងហើយវាដើមវាធំហើយនេះវាស្ដៀងនឹងស្មៅហើយវាពោះជាងស្មៅបន្តិចហើយដើមវាធំអស់ហើយប៉ុនវាដៃវាជើងមកប៉ុនវាជើងប៉ុនវាដៃដើមវាហើយកាន់តែពីខ្លួនខ្វែងតែកុំវាងាប់តែខ្ញុំតែគ្មានគោកាច់វាមកបាច់ចងផ្ទះហើយម៉ែក៏ទៅសារថាខ្ញុំចំណាំចេះរកអស់បានដុតតែវាធំទៅរកអស់លែងបានដុតតាមម៉ែក៏លែងចិនហើយបឹកដែរអាយុក្នុង20ជាងនេះតាមម៉ែបានហូបវិញបងប្អូនអានេះក្មេងអាយុ8ឆ្នាំហើយដាក់ម៉ៃចិនទៅធំទៅដាក់ម៉ៃលែងចិនដាក់ម៉ៃមិនចិនមកវាខ្ជិលហ្នឹងបងប្អូនដាក់វាយើងដាក់ពេលយើងខ្ជិលយើងត្រូវបានហូបហើយបងប្អូនចាំតែចាំក្មេងនិយាយតែចាំកុំខ្ជិលតែខ្ជិលដាក់ម៉ៃចិននេះទៅវាយើងធំអាយុច្រើនមកក្រៅតែការងារអីផ្សេងក្រៅបងប្អូនចាំយើងក្នុងផ្ទះរបស់មើលផ្កាយ៉ាងវិញបាទការស្រស់ស្អាតហើយបងប្អូនមកឃើញហើយជួយចាញ់ដែរផងហើយពេញខ្វែងបានមើលរបស់គ្នាបាទប្រកបពេញលើសស្គាល់ដែរព្រោះយើងកាមុនគេតែមានតែកូននឹងគេហោះនឹងបែរហោះគេគួយហោះនឹងហោះទៅខ្មៅមាត់ហោះទៅមាត់យ៉ាងដូចជាហោះព្រីងខ្មៅមាត់តែគេគួយហោះទៅថាបាយបាយបាយយ៉ាងណាស់